សួស្តីអ្នកទាំងអស់គ្នានៅក្នុងថ្ងៃនេះនឹងខ្ញុំមានឱកាសបានមើលឃ្លីបមួយដែលគេនិយាយអំពីរឿងនិទានមួយដែលមានចំណងជើងថាសត្វបក្សីដែលមានក្តីសុខបំផុតនៅក្នុងពិភពលោកគឺពីដំបូងមានក្អែកមួយក្បាលគឺគាត់បានហើរត្រាច់ចរទៅមកដោយអត់មានគោលដៅរហូតដល់តែគាត់បានជួបជាមួយនឹងកង្កែបមួយក្បាលកង្កែបនោះហែលលេងនៅក្នុងទឹកហើយមានមនុស្សប្រុសមនុស្សស្រីប្រហែលជា2-3នាក់ទៅ selfie រូបខ្លួនឯងជាមួយនឹងកង្កែបហួយហើយគាត់ក៏ហោះទៅរកកង្កែបអូកង្កែបសម្លាញ់កង្កែបអ្នកគឺជាបក្សីដែលស្រស់ស្អាតមែនតើអ្នកសអ្នកស្អាតខ្លាំងណាស់ខ្ញុំសួរអ្នកមួយបានអត់តើអ្នកមានអារម្មណ៍យ៉ាងណាដែរនៅពេលដែលខ្លាយជាបក្សីដែលមានក្តីសុខបំផុតនៅក្នុងលោកកង្កែបក៏និយាយថាខ្ញុំធ្លាប់គិតដូចអ្នកដែរខ្ញុំធ្លាប់គិតថាខ្ញុំគឺជាបក្សីដែលមានក្តីសុខបំផុតនៅក្នុងលោករហូតដល់ថ្ងៃមួយដែលខ្ញុំបានឃើញសត្វសេកអ្នកទាំងអស់សត្វសេកមានដល់តែ2ពណ៌ហើយពណ៌ស្អាតស្អាតមែនទែនខណៈពេលដែលខ្ញុំមានតែ1ពណ៌តែប៉ុណ្ណោះបើអ្នកចង់ដឹងថាតើអារម្មណ៍ដែលខ្លាយទៅជាបក្សីដែលមានក្តីសុខបំផុតនៅក្នុងលោកនោះវាយ៉ាងណាចូលអ្នកហោះទៅសួរសត្វសេកនោះទៅបន្ទាប់មកក្អែកក៏បានហោះទៅរកសត្វសេករហូតដល់ពេលដែលគាត់ជួបសត្វសេកហើយគាត់ក៏សួរសត្វសេកថាឲ្យសម្លាញ់សេកខ្ញុំអាចសួរឯងមួយបានទេតើឯងមានអារម្មណ៍យ៉ាងណាទៅដែលខ្លាយទៅជាបក្សីដែលមានក្តីសុខបំផុតនៅក្នុងលោកសត្វសេកក៏ឆ្លើយថាខ្ញុំធ្លាប់គិតដូចឯងអញ្ចឹងថាខ្ញុំជាបក្សីដែលមានក្តីសុខបំផុតនៅក្នុងលោករហូតដល់តែថ្ងៃមួយខ្ញុំបានជួបជាមួយនឹងកង្កែបអ្នកដឹងអត់ខ្ញុំមានពណ៌តែ2ទេតែកង្កែបពណ៌ច្រើនមែនទែនហើយពេលគាត់បើកកន្ទុយជាងមកគឺស្អាតខ្លាំងមនុស្សម្នាម្នាក់ម្នាក់គឺចាយលុយដើម្បីទៅមើលគាត់បើសិនជាអ្នកចង់ដឹងថាអារម្មណ៍នៅពេលដែលខ្លាយទៅជាបក្សីដែលមានក្តីសុខបំផុតនៅក្នុងលោកយ៉ាងណានោះចូលអ្នកទៅរកកង្កែបទៅមិញនេះខ្ញុំឃើញកង្កែបហ្នឹងនៅសួនសត្វអញ្ចឹងចេះអ្នកហោះទៅសួនសត្វទៅប្រហែលជាឃើញគាត់ហើយក្អែកក៏សម្រេចចិត្តថាអូខេនឹងហោះទៅសួនសត្វដើម្បីរកកង្កែបបន្ទាប់មកគាត់ក៏ហោះទៅដល់គេដល់ឃើញទ្រុងកង្កែបមួយគាត់ឃើញថាមានមនុស្សរាប់រយនាក់ដែលកំពុងតែឈររង់ចាំថតរូបជាមួយកង្កែបគាត់គិតក្នុងចិត្តអោអញហើយកើតមកអត់ស្អាតអត់មានអ្នកណាចង់ប្រាថ្នាអត់មានអ្នកណាប៉ែតីអត់មានក្តីសុខសោះមួយថ្ងៃមួយថ្ងៃដើរសួរតាគេថាមានអារម្មណ៍យ៉ាងណាទៅនៅពេលដែលខ្លាចជាបក្សីដែលមានក្តីសុខនៅក្នុងលោកគាត់ក៏រងចាំនៅត្រង់កង្កោកនឹងរហូតតតែមនុស្សរាប់រយអ្នកហ្នឹងចេញទៅអស់គាត់ក៏ហោះត្រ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 ទៅហោះសត្វកង្កោកគាត់ក៏សួរកង្កោកថាសម្លាញ់កង្កោកខ្ញុំសួរឯងមួយបានអត់ឯងមានអារម្មណ៍យ៉ាងណាដែរនៅពេលដែលឯងខ្លាយជាបាសីដែលមានក្តីសុខបំផុតនៅក្នុងលោកខ្ញុំឃើញមនុស្សម្នារាប់រយអ្នកឈរចាំថតរូបជាមួយឯងឯងសប្បាយចិត្តអត់កង្កោកក៏ឆ្លើយថាខ្ញុំកើតមកស្អាតខ្លាំងណាស់ជាបាសីដែលស្អាតតែគេខ្ញុំធ្លាប់គិតថាខ្ញុំគឺជាបក្សីដែលមានក្តីសុខបំផុតនៅក្នុងលោកដោយសារតែរូបខ្ញុំស្អាតប៉ុន្តែដោយសារតែភាពស្រស់ស្អាតរបស់ខ្ញុំនឹងហើយទើបគេចាប់ខ្ញុំដាក់ទ្រុងខ្ញុំជាប់ទ្រុងដោយសារតែភាពស្រស់ស្អាតរបស់ខ្ញុំមនុស្សម្នាយកភាពស្រស់ស្អាតរបស់ខ្ញុំយកមកធ្វើជាធ្នាក់ដើម្បីរកស៊ីខ្ញុំគិតថារាល់ថ្ងៃនេះខ្ញុំគ្មានសេរីភាពទេបន្ទាប់មកខ្ញុំក៏ចំណាយពេលវេលាគិតជាមួយខ្លួនឯងយ៉ាងវែងឯងនឹងអត់ថាខ្ញុំគិតចេញមកថាមិនសត្វដែលមិនជាប់ទ្រង់សត្វដែលមិនត្រូវគេចាប់យកមកដើម្បីបំរើការរកស៊ីរបស់មនុស្សគឺមានតែឯងទេក្អែកឯងឯងហោះទៅណាក៏បានចង់ហោះទៅទីណាដែលចង់ទីណាដែលរស់នៅមិនស្រួលឯងក៏ហោះចេញទៅរកទីមួយទៀតឯងនឹងអត់ថាឯងមានសេរីភាពខ្លាំងណាស់ចឹងខ្ញុំសុំសួរសម្លាញ់ក្អែកឯងមួយបានអត់បាទបានតើឯងមានអារម្មណ៍យ៉ាងណាដែរនៅពេលដែលខ្លាចជាបក្សីដែលមានក្តីសុខបំផុតនៅក្នុងលោក
រឿងនេះគឺចង់ឆ្លុះបញ្ចាំងឲ្យយើងឃើញថាថ្ងៃមួយនៅពេលដែលយើងគិតថាខ្លួនឯងអន់ខ្លួនឯងមិនល្អដូចគេចង់ប្រៀបធៀបខ្លួនឯងជាមួយនឹងគេហើយហើដូចជាក្អែកចឹងដើម្បីទៅសួរដើម្បីទៅចង់មើលឃើញជីវិតគេពេលខ្លះលោកអ្នកដឹងទេថាលោកអ្នកកំពុងតែមានក្តីសុខហ្គេមដែលលោកអ្នកយកខ្លួនឯងទៅប្រៀបធៀបជាមួយនឹងអ្នកដទៃគឺជាហ្គេមដែលគ្មានថ្ងៃឈ្នះសោះឧបមាថាបើសិនជាលោកអ្នកយកខ្លួនឯងទៅប្រៀបធៀបជាមួយនឹងមនុស្សដែលអន់ជាងលោកអ្នកនឹងឈប់អភិវឌ្ឍខ្លួនឯងពីព្រោះគាត់ថាអូខ្ញុំល្អជាងគេច្រើនហើយខ្ញុំសនុកជាងគេច្រើនហើយខ្ញុំមិនខំអីទៀតទេនោះគឺអ្នកនឹងអស់ទឹកចិត្តប៉ុន្តែនៅពេលដែលអ្នកមើលឃើញខ្ពស់កាន់តែឆ្ងាយទៅពេលនោះអ្នកនឹងមានអារម្មណ៍បាក់ទឹកចិត្តវិញគុំយកទំព័រទី1នៃជីវិតខ្លួនឯងយកទៅប្រៀបធៀបជាមួយនឹងទំព័រទី20នៃជីវិតអ្នកដទៃអ្នកចាប់ដើមនៅក្នុងថ្ងៃនេះ